បាទគ្រប់ជំរាបសួរលោកគ្រូអ្នកគ្រូអាណាព្យាបាលបងប្អូនសិស្សានុសិស្សនិងមិត្តមិត្តអ្នកសិក្សាទាំងអស់គ្នាផងដែរបាទស្វាគមន៍មកកាន់កម្មវិធីស្វ័យសិក្សាពីចម្ងាយរបស់វិទ្យាល័យព្រះស៊ីសុវត្ថិក្នុងកម្មវិធីសាលារៀនចំនួនថ្មីបាទលោកគ្រូឈ្មោះជីវិចិត្របាទលោកគ្រូបង្រៀនមុខវិជ្ជាគណិតវិទ្យាថ្នាក់ទី7បាទនៅថ្ងៃនេះដែរអ្នកទាំងអស់គ្នានឹងមកសិក្សាជាមួយលោកគ្រូនៅត្រង់មេរៀនទី4ដែលយើងនិយាយអំពីប្រភាគបាទហើយខ្លឹមសារដែលយើងនឹងសិក្សានៅថ្ងៃនេះជាចំណុចដំបូងបាទតកតុងទៅនឹងសញ្ញានៃប្រភាកតោះឥឡូវយើងចង់ដឹងតកតុងទៅនឹងខ្លឹមសារសញ្ញានៃប្រភាកយ៉ាងណានោះបន្តតាមដានជាមួយលោកគ្រូទាំងអស់គ្នាបាទនៅត្រង់ចំណុចនេះលោកគ្រូសូមបង្ហាញវត្ថុបំណងទៅកាន់អ្នកទាំងអស់គ្នាបាទពេលរៀនមេរៀននេះចប់អ្នកមានលទ្ធភាពបាទកំណត់បានពីសញ្ញានៃប្រភាកបានត្រឹមត្រូវអនុវត្តក្នុងការដោះស្រាយលំហាត់បានត្រឹមត្រូវបាទអធិប្បាយទៅលើការប្រើប្រាស់ក្នុងជីវភាពប្រចាំថ្ងៃនៅត្រង់ចំណុចនេះលោកគ្រូសូមឲ្យអ្នកទាំងអស់គ្នាពិនិត្យទៅលើផ្នែករូបខាងក្រោមបាទអញ្ចឹងតកតុងទៅនឹងរូបទី1ផ្នែកនៃកំសៀវទឹកណាបាទយើងសង្កេតមើលតកតុងទៅនឹងផ្នែកនៃប្រភាករបស់យើងតើយើងអាចធ្វើការកំណត់សរសេរជាទម្រង់ប្រភាកស្មើនឹងប៉ុន្មានដូចគ្នាចំពោះរូបទី2និងរូបទី3បាទតោះឥឡូវយើងពិនិត្យទៅលើផ្នែករូបទី1ក្នុងលក្ខខណ្ឌនេះយើងអាចធ្វើការសរសេរជាទម្រង់ប្រភាកណាទឹកនេះធៀបទៅនឹងកំសៀវគឺយើងបាន 1/4 ណានៃកំសៀវទឹកដូចគ្នាចំពោះរូបរង្វង់នេះយើងអាចសរសេរជាទម្រង់ប្រភាកគឺស្មើទៅនឹង3នៅលើ8ណាបាទហើយចំណិតភីហ្សាមួយផ្នែកនេះគឺយើងអាចសរសេរជាទម្រង់ប្រភាកគឺ1នៅលើ5 8ណាឬក៏1/8មែនតើអ្នកទាំងអស់គ្នាបានសិក្សាទៅលើផ្នែកសញ្ញានៃប្រភាកនេះរួចហើយនៅក្នុងថ្នាក់បឋមសិក្សាបាទអញ្ចឹងនៅក្នុងផ្នែកនេះយើងនឹងមកលំអិតបន្ថែមតកតុងទៅនឹងផ្នែកនៃប្រភាកបាទនៅត្រង់ចំណុចទី1យើងនឹងសិក្សាតកតុងទៅនឹងសញ្ញានៃប្រភាកនៅត្រង់ផ្នែកនេះលោកគ្រូមានជាឧទាហរណ៍មួយបាទគេកាត់នំមួយជា4ចំណែកស្មើគ្នាដើម្បីឲ្យក្មេងចំនួន4នាក់ក្មេងនឹងទទួលបាននំម្នាក់មួយផ្នែកបាទដោយរូបខាងស្ដាំអញ្ចឹងនៅក្នុងការកាត់នំមួយទាំងមូលហ្នឹងបាទកាត់ជា4ផ្នែកអញ្ចឹងម្នាក់គឺនឹងទទួលបានមួយផ្នែកទេក្នុងលក្ខខណ្ឌដែលគេកាត់មួយផ្នែកឲ្យណាហើយយើងដឹងហើយនៅផ្នែកនេះបាទយើងសង្កេតឃើញថាផ្នែកនីមួយនីមួយនៃនំហ្នឹងដែលក្មេងទទួលបានគឺយើងអាចនិយាយជាទម្រង់ភាសាខ្មែរយើងគឺមួយភាគ4ណាបាទ1/4នៃនំទាំងមូលហ្នឹងបាទគឺ1/4នៃនំទាំងមូលហ្នឹងអញ្ចឹងគេកំណត់សរសេរជាទម្រង់គណិតវិទ្យាគឺ1/4បាទអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការកំណត់សម្គាល់ទៅលើផ្នែកសញ្ញានៃប្រភាកបានហើយនៅផ្នែកនេះបាទលោកគ្រូមានជាផ្នែកឧទាហរណ៍បាទចំនួនដូចជា1/4 1/8ដក3នៅលើ7ដក7នៅលើ6ឬក៏ទម្រង់ស្រៀងគ្នាហ្នឹងបាទយើងហៅវាថាជាប្រភាកណាបាទយើងហៅវាថាជាប្រភាកចុះពមុនអាចធ្វើការកំណត់សម្គាល់នៅទម្រង់បែបនេះបានបាទយើងហៅវាថាជាប្រភាកអញ្ចឹងតកតុងទៅនឹងផ្នែកដំបូងនឹងហើយនឹងផ្នែកឧទាហរណ៍ដែលលោកគ្រូឲ្យអញ្ចឹងលោកគ្រូជឿជាក់ថាបងប្អូនអាចកំណត់បាននៅសញ្ញានៃប្រភាកហើយអញ្ចឹងលោកគ្រូចោទជាសំណួរថាដូចម្ដេចដែលហៅថាប្រភាកបាទអញ្ចឹងលោកគ្រូមានជាជំរើសឲ្យបងប្អូនធ្វើការជ្រើសរើសជំរើសកបាទជំរើសខនិងជំរើសកហើយបងប្អូនមានពេល10វិនាទីសម្រាប់ធ្វើការគិតណាថាតើប្រភាកជាចំនួនមួយដែលគេសរសេរជាផលបូកនៃចំនួននឹង1ចំនួនផ្សេងទៀតខុសពី0ឬក៏ជាចំនួន1ដែលគេសរសេរជាផលគុណនៃចំនួននឹង1ចំនួនផ្សេងទៀតខុសពី0ឬក៏ជាចំនួន1ដែលគេសរសេរជាផលចែកនៃចំនួននឹង1ចំនួនផ្សេងទៀតខុសពី0អញ្ចឹងបងប្អូនអាចធ្វើការសង្កេតមើលជម្រើសមួយណាដែលត្រឹមត្រូវបាទបាទអញ្ចឹងជម្រើសដែលត្រឹមត្រូវគឺជម្រើសកណាបាទជាចំនួន1ដែលគេសរសេរជាផលចែកណាបាទជាផលចែកនៃចំនួន1បាទចំនួននិងចំនួនផ្សេងទៀតណាដែលខុសពី0ណាបាទនៃចំនួននិង1ចំនួនផ្សេងទៀតដែលខុសពី0បាទអញ្ចឹងបងអាចកំណត់សម្គាល់បានយើងប្រែទៅលើករណីជាទូទៅគេថាប្រភាកបាទជាចំនួនដែលមានទម្រង់ a នៅលើ b ណាបាទប្រភាកគឺជាចំនួនដែលមានទម្រង់ a នៅលើ bដែល a និង b ជាចំនួនគុណរ៉េឡាទីវណាបាទ a និង b ជាចំនួនគុណរ៉េឡាទីវហ
hơi dừng bàn đằng ấy chúng luôn cốt rất là tiếp cứ dừng kịch tiếng này để kế chúng luôn ạ với chúng miến nên chúng luôn với chúng miến đấy cốt với chúng miến nên cốt ạ với chúng miến hơi dừng kịch rộp tiếng tiếng xôn tiết nè bạn hơi á và hai tha phía dốt dừng bàn đằng ấy á chỉ phía dốt nâng bê chỉ phía bài hơi đặt khác nơi không tùm rung bảo phía nâng bê trở tại copy zone và bê trở tại copy zone lúc miền ưu tiên hò muối buôn nở lơ pram buôn bà buôn nở lơ pram buôn chia bờ phía đà miền phía york sma buôn nè bà nâng phía bay sma pram buôn dương tham buôn nâng pram buôn nè ngay chia chung nôn cốt rơi là tịp nè bà chia chung nôn cốt rơi là tịp nè bà hò dương đằng ấy đại khát phía bay thời tại copy zone chân đời xa phần buôn chia chung nôn cốt rơi là tịp nè bà hơi vì copy zone chân dương tha tùm rung buôn nở lơ pram buôn nâng cứ chia bờ phía nè bà chia bờ phía chúng phụ huynh ai cầm nát bàn hỏi nơi sinh nhan nơi pro prop hiệp bè ở đây những phần đất lớn phần này sùng quá lục quân miền sùng quá không lẽ khăn prop hiệp nơi dương hai vị tài chữ prop hiệp a nơi lớp b prop hiệp a nơi lớp b rồi có a thiệp tận lớp b miền hiệp dục bè dương tàng đòi á dương thay vị trí chúng luôn cốt relative miền hiệp bài tàng đòi b dương tàng vị trí chúng luôn cốt relative nâng miên phía bay đại khát tới tại copy zone nè bà phía bay đại khát tới tại copy zone hơi không ca tới dây chi tùm rung bọc phía dương miên xin nhà rộp bà nè bà chung anh đi dương hai ta chia rố rộp bà nè bộ phôn ai thua ca cầm nọ xung khoa bằng time nè trăng chụp nịch bà tỏ ở lấy dương bình đất tờ lớp này lùm hạt vực hạt rồi bỏ dương vĩnh nè kì ao dương sơ xê chi bọc phía tăng ở tây bò khía nè rụp khăn cà rộng tam tầm rung rụp rồi bỏ dưỡng bốn bốn ai thưa ca bình định mới bạn được cũng miễn chi chúng được hỏi nhẹ đọc như thưa ca chờ đợi cứ sma tận đồng mùi phía pram cứ sma mùi phía pí sma pram là lớp pram bốn và nâng mùi là lớp pram bốn bốn miễn phải đọc vị này tí sma thưa ca kịch nơi lùm hạt vật hạt mùi này bà thật ta ca cầm nọt tàng chi bộ phía tàng ở tây bò khiêu nữa ngại tại dương ai sẽ chơi tầm rung bộ phía smart nông phần mềm và chân p là bảo dương off bắt hỏi maintain chân chùm rửa đã trầm trơn nụ cư chùm rửa và cư chùm rửa cổ nếu dương ai sẽ chơi tầm rung bộ phía pram nơi lơ pram buồn nếu được pram phía pram buồn và mùi phía bơi buôn pram nếu bọc hiệu chân dương ai sẽ ban chơi tầm rung bộ phía nghĩa cư pram nơi lơ pram buồn nếu dương ai thôi ca rộp nữa nếu chúng luôn cà rê tầng ốc miên chúng luôn pram buồn chân đời xa dừng dục tây bọc khiêu thiếp tầng nâng chúng luôn tầng ốc chân miên pram bà thiếp tầng nâng pram buồn nếu pram chịp hiệu dốc pram buồn chịp hiệu bài bà ở lấy dân bình đất tầng lớp này bình tố bà kì ai sơ xê bọc hiệu tăng ở tây miên bó nê rụp khăn cà rào chân lưu miên chi chùm rớt xe mẹp ôi nhẹ đọc như thua ca chơi rớ rớ bà cứ chùm rớt có chùm rớt khó chúng được cố nâng chúng được khổ hỏi bốn bốn miên p đọc vị này tí sẽ thử ca kịch thật táo chúng được mùi ná cứ chi chúng được trăm trời bà cứ chi chúng được trăm trời đại tàng ai bọc hiệu nè bọc hiệu đại tàng ai tây đại miên bò nè bà chứng nhân ọc p bạch ta hỏi chứng chúng được đại trăm trời bốn ai xa là bốn kịch mới thật táo xa nâng bốn mát bà chỉ bọc hiệu cứ xa tình nâng pi nè lơ prám pram mùi nè lưu xung tờ xe chi tùm rung bạch nâng pi nè lơ pram mùi chứng nhận ai thưa ca phần lịch mới nếu phần này đi ra cái ở cục bài trai ở dưới chứng nhận ai thưa ca cục được mở đại và tháng và nơi từ lớp này nè chứng nơi phần này nhà đọc như sinh kết khuyên thai dương miên rồi hồ tờ đòi mến phần này vì bởi và buồn pram phần mùi nếu dương miên phần mùi phải hơi dương phát bó tại vì phần này thì muối vì chứng nhận ai thưa xây chứ tùm rung bảo phía cứ bí nơ lớ pram mùi nè bè cứ pi nè lơ pram mùi chứng chi pro phiệt đại tang ói tây đại phật bò nè nè bè chứng trong phái này thì cũng chỉ sẽ tháo bộ nọ kia nè toàn nè chỉ mùi lục bè tạ lý những bắt đầu từ căn phái bên to từ ngọc kia tạ bên nước từ lớp này lùm hạt vật hạt bên to cái xu dân thả ta ru mùi nè đại bằng hai ban chi pro phiệt bay nè lơ buồn bè ta ru mùi nè khang cào nè ru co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  của rục khố đài bằng hai ban chìa bọc hiệp bây hiệp buồn nè bà bây nè lửa buồn nè bây chìa dốt buôn chìa hiệp bày tọc bố bốn ai xa là bọn kịch đọc vì để tìm ớt ta chụp được mùi ná chìa chụp được tâm trời bà bản chân p là bỏ dưỡng kỳ chết ọc bạch đã hỏi
ចឹងយើងអាចធ្វើការកត់មើលផ្ទៃដែលផាត់ពណ៌នៅផ្នែកនេះគឺមានចំនួនប្រមាណផ្នែកអ្នកនរគ្នាបាទចឹងយើងអាចធ្វើការកត់មើលនេះមកផ្នែក 2 ផ្នែកនិង 3 ផ្នែកចឹងធៀបជាមួយនឹងផ្នែកនេះគឺយើងអាចទៅសេបាន ដូចគ្នាចំពោះផ្នែកផ្សេងផ្នែកនេះយើងអាចទៅសេបានតែ 2 ភាគ 4 ទេណាបាទអញ្ចឹងវាអត់ត្រឹមត្រូវទៅលើផ្នែកនេះទេអានេះយើងអាចទៅសេបាន 3 នៅលើមែនបាទ 3 នៅលើមែនចំនួនទាំងអស់នេះបាទ 3 នៅលើ 8 ហ្នឹងអញ្ចឹងមានន័យថាអីគេវាអត់ត្រូវទៅនឹងប្រធានរបស់យើងអានេះក៏ដូចគ្នាយើងអាចទៅសេបាន 1 នៅលើ 3 អញ្ចឹងផ្នែកកកនិងផ្នែកកកគនិងខគឺមិនមែនជាជម្រើសត្រឹមត្រូវទេណាបាទ តោះយើងបន្តទៅកាន់ផ្នែកបន្តប៉ិនទៅលើផ្នែកបន្តគឺសួរយើងថាតើ 3 នៅលើ 0 បាទជាប្រភេទឬទេណាបាទដោយប្រើតាមជាទូទៅដែលយើងបានសិក្សាផ្នែកមុនអញ្ចឹងគេថាវាជាប្រភេទគេថាមិនមែនជាប្រភេទគេថាជម្រើសកនិងជម្រើសខបាទជម្រើសខមិនមានជម្រើសត្រឹមត្រូវបងប្អូនអាចសាកល្បងដប់វិនាទីក្នុងការគិតតើគេទៅសេទម្រង់ 3 នៅលើ 0 ជាប្រភេទឬទេបាទ តោះតាមលក្ខណៈជាទូទៅដែលយើងបានសិក្សាហើយទៅលើផ្នែកសម្គាល់យើងអាចកំណត់បានថា 3 នៅលើ 0 គឺវាមិនមែនជាប្រភេទទេណាបាទគឺមិនមែនជាប្រភេទទេនៅក្នុងលក្ខខណ្ឌនេះយើងបានកំណត់សម្គាល់ហើយទម្រង់ A នៅលើ B វាជាប្រភេទក៏ពិតមែនក្នុងលក្ខខណ្ឌ A និង B ជាចំនួនគុណរ៉ាទីប៉ុន្តែនៅក្នុងលក្ខខណ្ឌបន្ទាប់នេះបាទ B ដែលខាតទៅតែខុសពី 0 ពួកនៅក្នុងលក្ខខណ្ឌណាមួយដែលមួយចំនួនចែកនឹង 0 គឺវាគ្មានន័យណាឬក៏យើងកំណត់មិនបានទេណាបាទនៅផលចែកនោះបាទអញ្ចឹងអ្នកនរគ្នាអាចធ្វើការកំណត់សម្គាល់បន្ថែមទៅលើផ្នែកនិយមន័យរបស់យើងបាទតោះឥឡូវយើងប្រទៅលើផ្នែកលំហាត់វឹកហាត់បន្តគេថាកីឡាករវាយកូនបាល់ម្នាក់ឈ្នះការប្រកួតចំនួន 6 ដងនិងចាញ់ចំនួន 5 ដងចូលកំណត់ប្រភេទដែលតាំងឲ្យការឈ្នះរបស់គាត់បាទ ចឹងនៅផ្នែកនេះលោកគូមានជាជម្រើសឲ្យអ្នកទាំងអស់គ្នាធ្វើការជ្រើសរើសជម្រើសក5លើ16ជម្រើសខ6លើ11ជម្រើសក5លើ6និងជម្រើសខមួយនៅលើ6ពលពលមានពេល10វិនាទីសម្រាប់ធ្វើការគិតនៅលំហាត់វឹកហាត់មួយនេះបាទតើតើជម្រើសមួយណាគឺជាជម្រើសត្រឹមត្រូវបាទដែលតាំងឲ្យការឈ្នះរបស់គាត់ណាបាទប្រភេទដែលតាំងឲ្យការឈ្នះរបស់គាត់ចឹងពេលរបស់យើងគឺអស់បាត់ទៅហើយបាទ អញ្ចឹងជម្រើសដែលត្រឹមត្រូវនោះគឺជម្រើសបាទគឺជម្រើសខគឺស្មើទៅនឹង 6 នៅលើ 10 11បាទគឺស្មើ6នៅលើ 11អ្នកនរគ្នាអាចធ្វើការសង្កេតបាននៅផ្នែកនេះតកតងទៅនឹងគាត់ប្រកួតឈ្នះចំនួន 6 ដងបាទហើយចាញ់ចំនួន 5 ដងអញ្ចឹងចំនួនប្រការប្រកួតសរុបគឺ 11 ដងអញ្ចឹងក្នុងការលក្ខខណ្ឌក្នុងលក្ខខណ្ឌដែលយើងសរសេរ បាទជាប្រភេទដែលតាងឲ្យការឈ្នះរបស់គាត់គឺយើងអាចសរសេរបានបាទ 6 ណាចំនួនដងនៃការឈ្នះនឹងធៀបចំនឹងបាទការប្រកួតសរុប 11 ដងណាយើងយក 6+5 ទៅបាន 11បាទអញ្ចឹងប្រភេទដែលតាងឲ្យការឈ្នះរបស់គាត់នឹងគឺស្មើទៅនឹង 6 នៅលើ 10 11បាទអញ្ចឹងនៅត្រង់ចំណុចនេះលោកគ្រូជឿជាក់ថាបងប្អូនទាំងអស់គ្នានឹងតាន់ណាបាទតកតងទៅនឹងផ្នែកមួយនេះ តោះឥឡូវយើងបន្តទៅកាន់ផ្នែកបន្តទាំងអស់គ្នាតទៅទៅនឹងការសង្ខេបខ្លឹមសារឡើងវិញបាទអញ្ចឹងម្ដងទៀតគេថាប្រភេទជាចំនួន1ដែលគេសរសេរជាផលចែកនៃចំនួនបាទនិងមួយចំនួនផ្សេងទៀតខុសពី0ណាបាទដែលខុសពី0ប្រភេទគឺជាចំនួនដែលមានទម្រង់ណា A នៅលើ B ណាបាទនេះគឺជារបារ A នៅលើ B ដែល A ណាបាទសូមបញ្ជាក់នៅកន្លែងនេះបាទ A ជាចំនួន គត់ relative បាទ A និង B ណាយើងអាចទៅសេ A ដក clear 1 B បាទជាចំនួន គត់ relative ហើយ A ហៅថាភាគយកនិង B យើងហៅវាថាជាភាគបៃណាហើយ B ដាច់ខាតទៅតែខុសពី 0 អញ្ចឹងយើងមានលក្ខណៈសម្គាល់បន្ថែមតទៅទៅនឹងផ្នែកខ្លឹមសាររបស់យើងបាទ អញ្ចឹងយើងបន្តទៅដល់ចំណុចមួយទៀតតទៅទៅនឹងកិច្ចការផ្ទះលោកគូមានជារំហាត់កិច្ចការផ្ទះ 2 សម្រាប់ឲ្យបងប្អូនធ្វើការគិតនិងសាកល្បងធ្វើបន្ថែមបាទ
chừng là cô chỉ trả thao phổ phun từ học xạ là bốn đấy bà trả tung từ lùm hạt vật hạt thằng pin này bà chứng nhưng mà đọc này mình chọc này khám xa video rồi bỏ dừng hỏi hơi lực rút cơ xung ọc cút nhẹ tọc nha xin rạp ca chùm lại bê tam đàn tu xa nào video mùi ní và hơi bù dương này chụp kênh video bình to tiệt và ọc cút chụp